អនុកៅសុបញ្ញាឬបានម៉ាស្ការ៉ាក្នុងឡានគូដណ្ដឹងដែលមិនបានជារបស់ខ្លួនហើយបាននិយាយបែបនេះថាចាចេកាពិតណាស់ជឿជាក់ថាប្រិមិត្តពិតជាបានជ្រាបរួចមកហើយពីតារាចម្រៀងស្រីកៅសុបញ្ញាដែលបានភ្ជាប់ពាក្យជាមួយនឹងគូដណ្ដឹងរបស់ខ្លួនមកជាច្រើនខែមកហើយចានឹងកំពុងតែមានសេចក្តីសុខជាមួយគ្នាខ្លាំងមិនធម្មតាឡើយ ដែលតាំងតែឃើញអ្នកទាំងពីរបានបង្ហាញភាពអែមល្ហែមជាមួយគ្នាមកជារឿយៗប៉ុន្តែស្រាប់តែនៅថ្ងៃទី21ខែឧសភាឆ្នាំ2022នេះចាមហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងក្រោយបានឃើញកែវសុបញ្ញាបង្ហោះរូបភាពមួយសញ្ញាឬបានម៉ាស្ការ៉ាក្នុងឡានគូដណ្ដឹងរបស់ខ្លួនដោយក្នុងនោះបានភ្ជាប់សារមួយឃ្លានេះថាបើអ្នកឃើញរបស់នេះនៅក្នុងឡានប្តីរបស់អ្នក ហើយអ្នកសួរគេគ្រប់គ្នាដែលបានជិះឡានក្នុងនោះគេថាមិនមែនរបស់គេទេហើយប្តីអ្នកក៏បាននិយាយថាក៏មិនដឹងរបស់អ្នកណាដែរតើអ្នកមានអារម្មណ៍យ៉ាងម៉េចបញ្ជាក់របស់នោះមិនមែនជារបស់ខ្ញុំទេស្រាប់តែពេលនោះគូនឹងដឹងរបស់នាងបាននិយាយបែបនេះភ្លាមដែរថាចំគិតថាប្តីមានស្រីមែនមិនចាំយូរកៅសុបញ្ញារបស់សម្តីទៅវិញថា ក្រែងលោរបស់ប្អូនស្រីធัวឯងចឹងណាព្រោះមួយរយៈនេះឃើញប្អូនធัวឆាតមកច្រើនធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងរហូតមានការចូលខមមិនជាហោហែតែម្ដង